អង្គការសេរីនិយមអន្តរជាតិ Liberal International បោះឆ្នោតគាំទ្រសេចក្តីសម្រេចស្តីពីសន្តិភាពអធិបតេយ្យភាពកម្ពុជាពីទីក្រុងឡាអេប្រទេសហូឡង់នាថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2025នេះគណៈកម្មការចំពោះកិច្ចនៃរដ្ឋាភិបាលកម្ពុជាឯករាជ្យ23ដុល្លារនិងមន្ត្រីនៃគណៈបក្សសង្គ្រោះជាតិដឹកនាំដោយលោកស្រីថិតកំហ៊ុនកញ្ញាលឹមកនិកានិងលោកអឹងជុងលៀងបានធ្វើកិច្ចការសំខាន់ៗសម្រាប់ប្រទេសកម្ពុជាដែលក្នុងនោះមានការពិភាក្សាជាមួយអ្នកជំនាញផ្នែកច្បាប់ដើម្បីសិក្សាអំពីលទ្ធភាពផ្លូវច្បាប់ក្នុងការដាក់ពាក្យបណ្ដឹងពីសំណាក់រដ្ឋាភិបាលកម្ពុជាឯករាជ្យ23ដុល្លារទៅកាន់តុលាការយុត្តិធម៌អន្តរជាតិ ICJ ក្នុងការរកដំណោះស្រាយជម្លោះព្រំដែនរវាងកម្ពុជានិងថៃជាមួយគ្នានេះផងដែរគណៈកម្មាធិការប្រតិបត្តិនៃអង្គការសេរីនិយមអន្តរជាតិ Liberal International ក៏បានបោះឆ្នោតគាំទ្រសេចក្តីសម្រេចលើដំណោះស្រាយជម្លោះនយោបាយនៅកម្ពុជាដោយផ្អែកសំខាន់បំផុតទៅលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្តីពីកម្ពុជាថ្ងៃទី23ខែតុលាឆ្នាំ1991តាមរយៈនៃការសម្រេចនេះរដ្ឋាភិបាលកម្ពុជាឯករាជ្យ23ដុល្លារនឹងដាក់សំណើទៅកាន់សហប្រធាននិងម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្តីពីកម្ពុជាឲ្យកោះប្រជុំឡើងវិញជាបន្ទាន់ដើម្បីពិនិត្យឡើងវិញនៅការអនុវត្តកិច្ចព្រមព្រៀងនិងជួយជំរុញផងដែរតាមរយៈសេចក្តីសម្រេចនេះខ្លឹមសារសេចក្តីសម្រេចស្តីពីសន្តិភាពអធិបតេយ្យភាពនិងអនាគតប្រជាធិបតេយ្យរបស់កម្ពុជាមានដូចតទៅក្នុងនាមប្រជាជនកម្ពុជានៅក្រៅប្រទេសយើងសូមបញ្ជាក់ជាថ្មីនៅគោលការណ៍នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ដែលបានចុះហត្ថលេខាដោយប្រទេសចំនួន18ដើម្បីធានាសន្តិភាពលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សការផ្សះផ្សាជាតិនិងអធិបតេយ្យភាពរបស់កម្ពុជាជាង3ទសវត្សរ៍ក្រោយមកការបដិញ្ញាចិត្តទាំងនេះភាគច្រើននៅតែមិនទាន់បានបំពេញកម្ពុជានៅតែបន្តប្រឈមមុខនឹងការគាបសង្កត់នយោបាយការរំលោភសិទ្ធិមនុស្សយ៉ាងទូលំទូលាយនិងចំនួនព្រំដែនមិនទាន់ដោះស្រាយជាមួយប្រទេសថៃដែលបានធ្វើឲ្យបាត់បង់ជីវិតជនស៊ីវិលនិងធ្វើឲ្យគ្រួសាររាប់ពាន់គ្រួសារត្រូវផ្លាស់ទីលំនៅដែលប៉ះពាល់ដល់បូរណភាពទឹកដីនិងអធិបតេយ្យភាពរបស់កម្ពុជាយើងទទួលស្គាល់កិច្ចខិតខំប្រឹងប្រែងកន្លងមករបស់សហរដ្ឋអាមេរិករួមទាំងការសម្របសម្រួលរបស់ប្រធានាធិបតីត្រាំក្នុងអំឡុងពេលបទឈប់បាញ់កម្ពុជាថៃនិងការកាត់បន្ថយពន្ធលើទំនិញកម្ពុជាពី 49% មកត្រឹម 19% បន្ទាប់ពីកិច្ចចរចាទ្វេភាគីខណៈពេលដែលជំហានទាំងនេះមានលក្ខណៈស្ថាបនាពួកគេមិនបានដោះស្រាយមូលហេតុជ្រៅជ្រៅនៃអស្ថិរភាពឬស្ដារគោលការណ៍ដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនោះទេរបបកម្ពុជាបច្ចុប្បន្នបានបង្ហាញសមត្ថភាពតិចតួចក្នុងការការពារអធិបតេយ្យភាពរបស់កម្ពុជាឬដោះស្រាយវិបត្តិប្រកបដោយប្រសិទ្ធភាពទន្ទឹមនឹងនេះសកម្មភាពយោធាថៃនៅតែបន្តធ្វើឲ្យជនស៊ីវិលកម្ពុជានៅជិតព្រំដែនដោយបង្ខំឲ្យមានការផ្លាស់ប្ដូរទីលំនៅនិងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខការដាក់ពង្រាយលួចបន្លានិងសម្ពាធយោធាតាមបណ្ដោយព្រំដែនគឺជាការរំលោភបំពានដោយផ្ទាល់ទៅលើអធិបតេយ្យភាពរបស់កម្ពុជាដូច្នេះយើងសូមសំណូមពរដល់ប្រទេសចំនួន18ដែលជាប្រទេសចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យ1បញ្ជាក់ឡើងវិញនូវការទទួលខុសត្រូវរបស់ពួកគេក្នុងនាមជាអ្នកធានាសន្តិភាពលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងអធិបតេយ្យភាពរបស់កម្ពុជា2បន្តសកម្មភាពការទូតសម្របសម្រួលដើម្បីជំរុញឲ្យមានការកែតម្រង់ប្រជាធិបតេយ្យពិតប្រាកដការគោរពអធិបតេយ្យភាពនិងសេរីភាពជាមូលដ្ឋាន3គាំទ្រការសម្របសម្រួលដោយមិនលំអៀងដើម្បីដោះស្រាយជម្លោះព្រំដែនកម្ពុជាថៃដោយសន្តិវិធីខណៈពេលដែលរក្សាអធិបតេយ្យភាពរបស់កម្ពុជា4ផ្ដល់ជំនួយនិងការត្រួតពិនិត្យសម្រាប់ផែនការតាំងទីលំនៅថ្មីដោយយុត្តិធម៌និងប្រកបដោយចីរភាពសម្រាប់ប្រជាជនកម្ពុជាដែលបាត់បង់ទីលំនៅដែលរងផលប៉ះពាល់ដោយការរំលោភអធិបតេយ្យភាព5សហការជាមួយសហរដ្ឋអាមេរិកនិងដៃគូអន្តរជាតិដើម្បីបង្កើតវិធានការរួមរយៈពេលវែងដើម្បីលើកកម្ពស់សន្តិភាពអធិបតេយ្យភាពនិងស្ថិរភាពក្នុងតំបន់មានតែតាមរយៈសកម្មភាពអន្តរជាតិរួមគ្នាប៉ុណ្ណោះទើបការសន្យានៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអាចសម្រេចបាន